ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាកម្ពុជាទទួលអត្ថពលពីច្រឡងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរដីខ្សោយ ក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងនៅថ្ងៃនេះថាប្រជានិចកម្ពុជាទទួលអតិពលពីច្រឡងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរដីខ្សោយបាទស្ថានភាពបែបនេះនឹងធ្វើឲ្យទី1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ26អង្សាសេបាទសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេ ចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែសីហានៅខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តប៉ៃលិនខេត្តពោធិ៍សាត់និងខេត្តសៀមរាបនឹងអាចមានភ្លៀងកម្រិតខ្សោយបាទចំណែកឯបណ្ដាខេត្តដទៃទៀតនឹងអាចមានភ្លៀងក្នុងកម្រិតខ្សោយទៅមធ្យមនៅថ្ងៃទី21ដល់ទី22ខែសីហាបណ្ដាខេត្តភាគច្រើននឹងអាចមានភ្លៀងក្នុងកម្រិតបន្តិចទៅមធ្យមបាទព្រមជាមួយនោះ ក៏អាចមានបណ្ដាខេត្តខ្លះទៀតនឹងអាចមានភ្លៀងក្នុងកម្រិតពី3បង្គួរទៅច្រើនទី2បណ្ដាខេត្តជាប់ជួរភ្នំដងរែងនិងខ្ពង់រាបអេសានសីតុណ្ហភាពអតិបរមាបាទសំទោសសីតុណ្ហភាពអបបរមាមានពី21ទៅ32អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ33អង្សាសេអាចនឹងមានភ្លៀងក្នុងកម្រិតតិចទៅបង្គួរ បាទទី3គឺតំបន់មាត់សមុទ្របាទសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសីតុណ្ហភាពអតិបរមាមានពី31ដល់31អង្សាសេនិងមានភ្លៀងធ្លាក់ក្នុងកម្រិតពី3ទៅ5បាទបាទអញ្ចឹងនេះគឺជាបាទដំណឹងបាទសម្រាប់បងប្អូនប្រជាពលរដ្ឋយើងបាទដើម្បីមានការប្រុងប្រយ័ត្នបាទ នៅពេលដែលមានភ្លៀងមានផ្គរបាទនឹងរន្ទះផងដែរបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា